បាទសួស្ដីកូនកូនទាំងអស់គ្នាបាទយើងវិលមកជួបគ្នាទីដែរបាទសម្រាប់មេរៀនថ្ងៃនេះណាបាទគឺមេរៀនទី10ដោយមេរៀនទី9គឺយើងបានរៀនរួចរួចហើយពីវីដេអូមុនណាគឺព្យញ្ជនៈដបាទយើងបានរៀនរួចហើយបាទអញ្ចឹងសម្រាប់ថ្ងៃនេះកូនកូនទាំងអស់គ្នាត្រូវរៀនបន្តទៀតតកតងជាមួយនឹងមេរៀនទី10ដែលយើងត្រូវរៀនគឺព្យញ្ជនៈបាទព្យញ្ជនៈថ បាទជੁੰជនៈថហើយនៅក្នុងការសរសេរជੁੰជនៈថនេះគឺយើងមាន7ជុំជុំហ៊ានដែលកូនត្រូវរៀនសរសេរទាំងអស់គ្នាណាបាទអញ្ចឹងជុំហ៊ានទី1កូនចាប់ដើមបាទបន្តកោងទៅលើបាទជុំហ៊ានទី2ចុះមកក្រោមបាទជុំហ៊ានទី3បាទកោងទៅស្ដាំបាទជុំហ៊ានទី4ឡើងទៅលើបាទជុំហ៊ានទី5យើងត្រេតមកបាទមកឆ្វេងបន្តិចបាទ ជំហានទី6យើងវត្តទៅខាងលើបាទជំហានទី7យើងកោងមកស្ដាំហើយយើងវត្តទៅខាងលើបាទនឹងគឺជាបញ្ជញៈបាទបញ្ជញៈធបាទអញ្ចឹងកូនកូនទាំងអស់គ្នាចាំថាតាមលោកគ្រូណាបាទធឃអាថាធអេទេ thọ ấy thấy thọ ở thớ thọ ở thở thọ ố thốt thọ ố thổ thọ úa thú thọ á thả thọ ứ thứ thỏ ý thí, thỏ ế thế, thỏ ái thái, thỏ ái thái, thỏ áo thảo thỏ áo tháo, thỏ úm ថអំធំថអំធំថអះថាថអូថោថអេថេថអូថោបានអញ្ចឹងកូនៗទាំងអស់គ្នាបានថាតាមលោកគ្រូហើយនៅកូនបើកូនថាមិនទាន់ទេកូនសារដើមណាថាឡើងវិញណា ប no ាទរៀនសារលើវិញមកបើយឺយឺទៅកូននឹងពូកែអានហើយបាទតោះអញ្ចឹងយើងអានបន្តទៀតបាទធអថាណូអ៊ីនីយោនីថានីថានីបាទថានីគឺថានីពត់ភ្លើងអីជាដើមណាកូនបាទថានីពត់ភ្លើង Bà lại đại lương chọt nấng lại đại lực chọn chụp nấng cái hai thả thả, thả, ta bà tọt tỏ, ta ta áo cháo thò ố ta đỏ ố đồ đô, đồ, đồ khò áo ta cháo thố ta ta cháo thố ta ta và ta mình tha ឈ្មោះគេឈ្មោះធោណាចៅធោហ្នឹងគឺគាត់ដោដោខាវហាក់ជាខាវគាត់ហ្នឹងប្រឡាក់ឬក៏ខាវគាត់ហ្នឹងឆេះមើលទៅណាបានត្រូវដោខាវបន្តនេះអញ្ចឹងបាទតោះអញ្ចឹងយើងបន្តទៀតបាទនេះខ្លួនឃើញទេបាទនឹងហើយគឺគេហៅថាថាឋានីរត់ភ្លើងហើយនេះគឺជារូបរត់រត់ភ្លើងណាហើយខាងនេះគឺភี้ยว ដែលកូនជីរត់រត់ភ្លើងបាទតោះអញ្ចឹងយើងអានពាក្យនេះទាំងអស់គ្នាធអាថាណូអ៊ីនីយោនីថានីថានីបាទអញ្ចឹងលោកគ្រូសូមអរគុណកូនកូនច្រើនដែលបានតាមដានទស្សនាវីដេអូរបស់លោកគ្រូពីដើមរហូតដល់ចប់នៅក្នុងមេរៀនទី10នេះបាទ អញ្ចឹងលោកគ្រូសូមអរគុណតដាល់ណាព្យាបាលទាំងអស់គ្នាដែលបានជួយជំរុញកូនឲ្យរៀននៅផ្ទះបន្ថែមទៀតហើយរៀនជាមួយនឹងវីដេអូរបស់លោកគ្រូបាទអញ្ចឹងលោកគ្រូសូមអរគុណច្រើនបាទសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយក្រោយទៀតបាទបាទខ្ញុំបាទសូមអរគុណច្រើនសម្រាប់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទហើយកុំភ្លេចជួយចុច Subscribe នៅលើ Channel របស់ខ្ញុំបាទដើម្បីទទួលបាននៅវីដេអូសិក្សាជាបន្តបន្ទាប់ទៀតបាទសូមអរគុណច្រើនសូមជម្រាបលា